Okay. Pal pal pal. Got nang hai, raw dit way nang. Min pack nang. My skin cost 283. What the fuck? Oh my god. Follow tau moi me. Nang min friend nang. Pa thuk ki kadat. Dit way pa. Dit way. អូនប្រដៅបានកុំភ្លេចជួយ like ជួយ share ផងអូនប្រដៅអូនពីបេះលើយកតែ click ប៉ាប្រដៅនេះវិញប៉ាម៉ែនេះគាត់ពី32ហ្មងអ្ហាពីបេះ32 click មើលមកហើយអូនប្រដៅកុំភ្លេចជួយ like ជួយ share ផងអូនប្រដៅជួយ share ក៏បានដែរប្រដៅជួយ share មកចាំមកស៊ីបងមកណាស់ចាំមកយកគេដែរឡាយ3ម៉ោងមកអស់ម៉ានទៅឡាយ3ម៉ោងយូរឡាយផងដេកផងឡាយផងនេះផង5 seconds till the enemy reachesណាតាមទៀតព្រលិញបាត់ហើយខាងនេះបាក់បើញ៉ៃច្រើនដល់ខាងទឹកយើងល្អណាចូលទៀតចូលថ្មីបាក់ឲ្យការីខាងឡាក់ទៀតហើយឡាក់ប៉ុណ្ណាណាស់លើនេះនេះពីយនផៃហ្នឹងដែរអត់ដឹងមកពីយនផៃអាចចូលបានយ៉ាងបាយឌីតវេឲ្យជក់ជុំចាលើអោបដល់សំផកក៏ទៅលើហ្គេមទៅណាបងចាចាក់ហើយអីម៉ាអីអានឹងយើងតែតែដៃមុនសិនហីទៀតបាក់ឡេឡេយកទីផតនេះណាតាលីមកបាត់ហើយហ្នឹងណាតាលីទៅយាងល់ខ្វល់មែនមកបាត់ស្គូមកបាត់ហើយជួយអើតនបាត់ឡៃណេជីវ៉ាន់អកុំរោសម្រាប់ notify ចូលទៅងប់ហើយឲ្យស្រួលរោធីមអូមិនដល់តាមចេញតើបើចេញហ្នឹងបើចេញហ្នឹងមួយមួយទៅណាមួយទៅណាកុំឲ្យដាច់ខ្វាមកបើឲ្យមិនដល់តាមទុកបានធម្មតាធម្មតាទៅហ្នឹងទៅមកបាយឡើយវិញការនឹងរត់រួចអីវិញការនឹងមកម៉ាត់ហ្នឹងអត់មានលេងភ្លេងហ្នឹងប៉ុនអូខេមិនចេះលេងប៉ុនវេប៉ះប៉ះប្រូឌីតវេអស្គាល់ហើយបងជីឌីវីតទៅគាត់យើងមកទៅពីណាអញ្ចឹងមកឌីតវេផេកអត់ទេប្រូវិនណាដោះដោះអូប្រូកុំភ្លេចជួយឡាយជួយแชร์បងអូប្រូខ្ញុំចេញដំណើរមួយចောင်းផងហើយបាទមិនថាថោហើយថាអាចប្រូឌីតវេអាចនឹងមានគ្រោះថ្នាក់បើមិនជាគាត់បើកឲ្យចောင်းសោះខ្ញុំត្រូវគាត់ទៅតែរួចមកបាំងទៅទៅយ៉ាងដៃស៊ីពេឯងនេះណាស្គងមែនតាណាងប់ទៀតហើយ you know đây ហើយខាត់ថប1 bro ត
ទេអាអានោះទៅលើងាប់លើទៅក្រោមងាប់ក្រោមនេះមានណាបបដាមួយបងបបដាមួយបងអ្នកនរគ្នាបបដាមកទុកមកជាប់ដល់នេះអត់ដឹងដែរប្រចាំចេញហ្គេមទៅមិនដឹងតើហ្វេកឬមិនហ្វេកប្រូប៉ុន្តែគុកអាប្រាលើមួយតាមឆាតវិញខ្ញុំលេងគ្រប់អំអំអោប្រូចូល Discord ដែរមកចូលមកចនសុនយក Top 1ហ្នឹងឯងប្រូមានអីហ្នឹងខែក្រោយចនសុនខ្ញុំ Top 1ហ្នឹងមានអីទៀតប្រូណែយីប្រូតោះមកចង់សងខ្ញុំចេញដំណើរអ្នកនរគ្នាបុកណាងាប់នឹងឡាយបងវ៉ាន់មើលថ្ងៃមិនគ្រប់មើលយប់មិនដែរអូខេប្រូឡើយចង់សងចេញដំណើរទៅវិញប៉ាំងបឺបឺបឺអូជាប់វេឡាម៉ៃកូនអើយជួយបងគេនេះវាយនេះឆ្កែនេះគេនេះវាយខ្ញុំនេះចុយម៉ៃអញដល់លៀកខំគ្រួយអើយជួយបងជួយជួយម៉ៃវិញមកអីខ្ញុំកំពុងវាយវិញនេះវាយក្តាយយកទៅអូមិនត្រូវយ៉ាងไรឲ្យស៊ីចាក់ពីបាត់អូខេថៃពេលនឹងបាយ3នេះឲ្យថៃទៀតមិនរត់អីងាប់ជុកទាំងបងពេលគេនឹងបាយខ្ញុំតាមម្នាក់ឯងអត់ខ្ញុំទៅមិនរត់បាទបាទត្រាំទៅប៉ះបងណាឯងប្រូប៉ះយ៉ាងមុតបងស៊ីបាមួយតាណាខ្ញុំចង់ទៅបាយទៀត Good night brother Good night brother គេលឺសបិនអស់ brother មិនគេទៅសេអផង brother តោះទៅទៅតាមទៅមកតាមទៅខ្ញុំបាយតាមមួយទៅតោះចូលចូលនេះលើណាតាបាក់ម៉ែបអស់ប្រជាតោះទៅទៅទៅចង់ចេញលើកហ្នឹងវាយមកសុំស្គីនមួយមកស្គាល់គ្នាយូរហើយទៅមៀលឺអត់ហ្នឹងលឺលឺលឺនឹកជីងអត់លើកហ្នឹងលើកវាយទៅមីខ្ទៃនេះវាយលេងវាយហើយស៊ីពេលរត់លើកមុនទៅវាយស៊ីរត់អញកាក់ព្រៀងឡាខ្ញុំស្អាតចាញ់នេះណាតែមកទាំង5គេយូរហើយហ្នឹងដាច់ទេហើយហើយបាទអរគុណច្រើនម្ដងអត់ទាន់ដាច់ទេហើយទៅតាមកដាច់ទេញ៉ាំនេះក្រាន់ចាបាទ Hello bro Dit Way bro opening vibe bro អាចនឹងមានគ្រោះថ្នាក់ bro រត់អត់រួចទេ bro ជួបគ្នាពេលក្រោយប្រាដឺឡានដល់រលួយសិតរួយមកហើយខំអធិប្បាយឡើងមកលុយខ្ញុំចូលអំបិលដែរណាតាឆ្ងាញ់គាត់បើកម៉ែផុតទៅញ៉ាំបើកម៉ែផុតលុយពួកអាហ្វ្លឹងចាញ់មកបើតើអត់រួយពេលទៅហេរ៉ូប្រហែលបានជេមនុស្សអោប្រូជួយឡាជួយសៀផងអោប្រូតែបាទហេឡូបងសុស្រីប្រូសុភារិតបាត់ម៉ៃយីងយូរហើយហ្នឹងហើយប្រូត្រូវទៀតអត់ឲ្យ skin report page មានណាប្រូតិនមានលុយបុក skin ខ្លួនឯងបងបានដៃបនមកទុកចែកគ្នាតែគេខំជួយចេះ sponsor ទៅគ្នាឯងអត់ខ្ញុំណាស់ទៀតទៅហ្វាយធុញវាលមែនណានេះអញទៅតែអីនេះឆ្ងល់លោកឯងនេះឈួរនេះប្រខំតែបីសោះថតវិញផងទៅអីណាគេស៊ីបាទ
Hi bong bong thu srei bro lien. Ti ba at lai leng phong at dang dai bro. Ro lan ta na. Bong leng em na chang complete chi lai chi share bong bro. Ta go. Đây mà chênh đầm na tiên này đó các bạn. Nên trực cả lớp anh đừng mình cứu thân ạ. Và sân dì kênh cơ chênh mẹ mau kênh cơ anh đừng phương là tao bè lơ. Anh đừng ngọt tê bà bè lơ. Bè lơ. À chạy mà friend sốt. Tôi. Đùa mà crop mà crop. Chô mau. Nice. Ý. Anh gì? Trời ơi. Anh gì? Chạy cùng đi. Mà bóc nó, tao mua rồi. Lên chắp cho mơ account Dit-Way nâng tờ. Ok, bà xe đập làm cơ vai. Ok bro, con chả làm đêm bro. Sao mà cái sao? Phẹt đêm bro, ok bro. Anh gì phẹt, tao mới phẹt nè. Đây ai cho nam chúng được chúng mua nàng ai ta tới tiên là đâu trên đầm na tới dùng một tròn son lõa cha là đặt từ lên quái nhưng rồi phải toát năm trời đi đi. Lord resurrecting sin. Mày thơ rồi nó. Thơ uy nó. Hả? Trời. Thơ uy. Bong sin gom em. Ngay. Thơ sin uy nè. Mà mà chọn thân mà bác mẹ ơi. Em nhập ốc ra rồi. Mau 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 mau. Oh, sorry, anh. Cái gì? Phát mẹ rồi. Bấy bỏ. Lệnh pram tới à nam lệnh pram ba bảy cái gì đó. Trang hát tụ thả trang rồi chơi chăng mọ. Ấp chợ đắc mấy nè. Ờ pro bạn complete chơi like chơi share bạn. Ờ pro. Dit-Way mấy nè. Dit-Way nè ngay lại 7 phải. Cho invite cho nhầm invite. Chăm phép share đi mới.